The Voice Kid Cambodia ឧបត្ថម្ភបដិញ្ញមុខដោយរថយន្ត Mazda នៅក្នុងពេលនេះវគ្គ The Blind Audition នឹងបន្តជាមួយកុមារីមួយរូបមកពីរាជធានីភ្នំពេញនាងមានអាយុ10ឆ្នាំនាងត្រូវបានក្រុមគ្រួសារនាងលើកទឹកចិត្តនិងជំរុញយ៉ាងខ្លាំងសម្រាប់ការប្រឡងប្រជែងមួយនេះជំរាបសួរបងប្អូនដល់គ្នាខ្ញុំឈ្មោះកនសុវណ្ណបញ្ញារៀនថ្នាក់ទី4ខ1ខ្ញុំមានបងប្អូន3នាក់ស្រី2ប្រុស1ខ្ញុំជាកូនទី2ប៉ាខ្ញុំបង្កប់មុខរបរយូធាម៉ាក់ខ្ញុំជាស្ត្រីមេផ្ទះចាបញ្ញាមិនដែរមិនរហ័សសบายចិត្តសบายចិត្តមែនតើត្រៀមខ្លួនហើយនៅហើយហើយចុះមកមីត្រៀមខ្លួនហើយនៅប៉ាប៉ាហើយក្មួយហើយមីងអូនហើយដូចគ្នាថ្ងៃនេះលក្ខណៈជាគ្រួសារហ្មងណាចាខ្ញុំអស់នឹង Facebook ឃើញគេប្រហោះអីជាងរបយគីតខេមបូឌីខ្ញុំក៏សុំប៉ាហាប៉ាខ្ញុំចង់ប្រឡងរបយគីតខេមបូឌីប៉ាថាខ្លួនឯងចង់ប្រឡងមែនខ្ញុំថាចង់ប្រឡងប៉ាថាប្រឡងប្រឡងទៅចាំប៉ាទិញពាក្យឲ្យនៅផ្ទះចឹងខ្ញុំត្នេជ្រៀងឲ្យគាត់ស្ដាប់ចឹងបានគាត់ថាសលេងខ្លួនឯងព្រោះហ่าចឹងបានប៉ាប៉ាឲ្យខ្លួនឯងទៅប្រឡងទៅហើយម៉ាក់ម៉ាក់យល់ឃើញថាមិនដែរទៅចំពោះកម្មវិធីនេះខ្ញុំយល់ថាកូនសាយើងគាត់ចង់ណាអើយខ្ញុំថាតម្រូវចិត្តកូនណាចាចាពួកកូននេះខ្លាហានទៀតចាចាចែងគ្នាចឹងចាចាខ្ញុំសូមអរគុណដល់ប៉ាម៉ាក់ដែលលើកទឹកចិត្តខ្ញុំបានមកដល់វគ្គនេះខ្ញុំជាប់ដល់វគ្គ Blind Audition ហើយអរគុណដែលគាត់ចិញ្ចឹមថែរក្សាខ្ញុំគាត់តែងតែលើកទឹកចិត្តខ្ញុំរហូតមកដល់វគ្គនេះត្រៀមខ្លួនហើយ1 2 3 យេចឹងដំណើរតានៅក្នុងថ្ងៃនេះខ្ញុំនឹងតាំងចិត្តថានឹងយកប៊ូតុង3ឲ្យគាត់ឲ្យបានយកអីពីខ້ອຍបានដើម្បីបន្តទៅវគ្គក្រោយទៀតស៊ូស៊ូអូខេនេះបាទមីក្រូនោះសំណាងណាគេសំណាងល្អណាប្រឹងប្រែងណាមួយណាជាងជីម៉ូតូបិញអង្គហើយស្វែងរក
អីអាយុប៉ុន្មានផ្ទះនៅឯណានៅខេត្តណាផ្ទះលេខប៉ុន្មានផ្លូវលេខប៉ុន្មានភូមិអីឃុំអីអញ្ចឹងឈ្មោះកងសុវណ្ណបញ្ញាអាយុ10ឆ្នាំនៅភ្នំពេញអាអ្នកភ្នំពេញបញ្ញាមូលហេតុអីបានសម្រេចចិត្តឡើងមកក្នុងកម្មវិធីនេះតើមានអ្នកណាដែលជំរុញចិត្តឬក៏ខ្លួនឯងប៉ាម៉ាក់បងប្អូនជំរុញមកទាំងអស់ហ្មងចឹងហ៎នេះរង្វាន់រដូវកាលនេះច្រើនណាស់ចាដឹងហ៎ខ្ញុំដឹងនឹងហ៎ចាចុះបើសិនជាបញ្ញាឈ្នះបានរង្វាន់ច្រើនគិតធ្វើអីខ្លះយកទៅទិញផ្ទះឲ្យចែកបងប្អូនចុះបងប្អូនច្រើនយ៉ាងហ្នឹងចែកអស់ដែរហ៎យកខ្លួនឯងតែចែកចុះមើលបងប្អូនយងច្រើនណាចាចែកទៅអស់មួយហ្នឹងហ្មងហ្នឹងហើយហើយចុះឡានទៅខ្លួនឯងអូឡានទៅខ្លួនឯងនេះបើសិនគាត់ចែកម្នាក់មួយឡានម្នាក់មួយឡានយើងខូចខូចម្នាក់ឡានដែរបានម្នាក់ឡានណាម្នាក់ឡានអាយបញ្ញាចាចាស់ជាងអាយុម៉ានអាយុ7ឆ្នាំចឹងឥឡូវមកដល់ឥឡូវ3ឆ្នាំហើយមែនទេចាអ្នកណាពងៀនជាងចេះជាងខ្លួនឯងចាស់ខ្លួនឯងតែម្ដងក្រុមគ្រួសារអត់មានអ្នកណាចេះជាងទេចេះតាចឹងហើយពេលដែលបញ្ញាជាងទៅពួកគាត់ថាម៉េចគាត់ថាបរោះពួកគាត់ចូលចិត្តចាចឹងបានថ្ងៃហ្នឹងសម្រាប់ចិត្តមកប្រឡងចាទើបតែប្រឡងលើកទី1ទេលើកទី1ហ្មងលើកទី1ចាអីអត់អត់វ៉ាវមីងសង្កេតឃើញកន្លែងដែលបញ្ញាបញ្ចេញសមត្ថភាពចាការច្រៀងគឺមានអារម្មណ៍នឹងថឹងល្អចាហើយការប្រើមីក្រូហ្វូនទៀតសោតក៏ដូចជាការច្រៀងបញ្ចេញសម្លេងមកអត់រំជើបរំជួលទៅតាមអារម្មណ៍ផ្សេងផ្សេងគឺច្រៀងមកគឺទទួលខុសត្រូវលើចង្វាក់ក៏ដូចជាពាក្យដែលខ្លួនឯងត្រូវច្រៀងគឺអត់មានលោតកន្លែងណាផ្ដេសផ្ដាសទេគឺច្រៀងស្មើបានល្អមីងសរសើរកន្លែងហ្នឹងហើយសម្លេងមានទឹកដមល្អអញ្ចឹងត្រូវការគ្រូបង្វឹកល្អទើបបញ្ញាអាចឈានទៅដណ្ដើមពានជាមួយនឹងគេបានចាបញ្ញាមានទឹកដមសម្លេងបែបសតុនចាជាងបត់ញាក់ប៉ុន្តែក្នុងនឹងក៏មានប្រកបនៅភាពថាសតុននៅក្នុងនឹងចាហើយមិញចូលចិត្តភាពសតុនបែបនឹងចានិយាយទៅគួរឲ្យស្រឡាញ់ខ្លាំងមែនទែនចាហើយសំខាន់បំផុតសម្លេងបញ្ញាផ្អែមដូចជាមិញអញ្ចឹងចាផ្អែមដូចជាមិញអញ្ចឹងហើយកាយវិការវិញទៀតក៏ដូចមិញដែរយើងបែបលក្ខណៈតិចសភាពដូចគ្នាអញ្ចឹងណាចាព្រោះបើយើងច្រៀងបត់ញាក់មែនប៉ុន្តែបូកផ្សំជាមួយកាយវិការតិចឲ្យស័កសមនឹងសម្លេងរបស់យើងចាតិចនិចនឹងអត់មានអ្នកណាមានទេណាគេមានតែថាបើថាច្រៀងសែកខ្លាំងតែម្ដងតែបញ្ញាជ្រើសយកបត់ចម្រៀងញាក់ឲ្យតែប្រើសម្លេងបែបមនោចេតនាប៉ុន្តែមានបរោះនៅក្នុងនឹងមានភាពលក់លុយនៅក្នុងនឹងមានភាពសុទុននៅក្នុងនឹងចា៎ដូចមិញអញ្ចឹងដូចមិញនីសាអញ្ចឹងបញ្ញាស្គាល់បាត់គេមិនស្រឡាញ់យើងហ៎ផងអូយអូយអូយចុកអូយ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 ចុកសោទេណាបាទបងតន្ត្រីជួយលេងមួយបទមើលកន្លែងហ្នឹងបងបទគេមិនស្រឡាញ់យើងហ្នឹងគេលួអាហ្នឹងបទហ្នឹងវាមិនសូវជាកាចមិនសូវជាអីប៉ុន្តែបងប្អូនអាចស្គាល់បទហ្នឹងដែរបញ្ញាគ្នាត្រង់ហ្នឹងយាយយាយសុំអប់មួយមិនហ៎ចង់ឲ្យពូជ្រៀងឲ្យស្ដាប់បន្តិចទេចាចង់អូខេso sweet okay fan បញ្ញា
ស្រលមិនតែអូនខ្លួនខ្លួនចិត្តខ្ញុំមកជួបថាយើងសំខាន់ក្នុងវេដូគេពេលកន្លងយើងជាមនុស្សកំណត់ទេពីថាស្នេហ៍គ្មានទេសម្រាប់យើងប្រេងបន់ដោយឲ្យចិត្តមុំខ្លាំងដូចមិនរីរៀងនឹងធ្វើចិត្តស្ងប់រឿងស្នេហ៍កាជំពុននេះមិនតលមកទេចាំជឿទ្វេទៅគួរក្បាលចាំត្រូវតែចាំបើមិនចាំមិនម៉ែមនុស្សទេខ្លាំងខ្លាទាំងអស់គ្នាផែនបញ្ញាលឿយលឿយអេលឿយតែខ្លាំងខ្លាំងមួយមើលចាអរអរគុណពូអរគុណពូមួយអរគុណពូអរគុណដែលពូបានជួយច្រៀងឲ្យស្ដាប់ចាចាអូយមិនងាយទេណាបញ្ញាមិនងាយទេណាចានេះដោយសារសមត្ថភាពបញ្ញាបច្ចេកសមត្ថភាពបានល្អពូសូណូលះបងចម្រៀងមកបាត់អញ្ចឹងបានន័យថាបានន័យថាយើងត្រូវទទួលយកបាត់ចម្រៀងមកបាត់នឹងតែមិនបាច់ខ្លាចចិត្តពូទេបាទស្រឡាញ់មីងកញ្ញានៅតែរឹកយកមីងកញ្ញាទៅអូខេបញ្ញាយើងធ្វើអីក៏ដោយយើងដឹងគុណដឹងទោសដឹងបុណ្យដល់បាទផងធ្វើអីធ្វើយើងធ្វើឲ្យមានសម្ពាធយ៉ាងម៉េចមែនហ្នឹងមានសម្ពាធណាសម្ពាធគ្នាយ៉ាងម៉េចបញ្ញាអើយចាបញ្ញាពេលបានខ្លាយជាម្ចាស់ពានរង្វាន់បញ្ញាបានឡានអញ្ចឹងណាមីងជឿថាប្រហែលជាអត់មានអ្នកបើកឡានឲ្យទេពូសូណូបើកឲ្យអត់ទេឲ្យមីងលីសាវិញហាឲ្យមីងលីសាវិញមីងនីសាបើកឲ្យវិញមីងនីសាបើកឲ្យវិញលឺទេខ្ញុំស្រឡាញ់ទាំង3អើយ៉ាងម៉េចគេអត់ទាន់លឺណាលឺអត់ទាន់លឺលឺតែលឺតតជាមីងនីសាបើកឲ្យហ៎ខ្ញុំស្រឡាញ់ទាំង3ណាតមីងនីសាតមីងនីសាតចាមីងនីសាបើកឡានឲ្យបានអាបើកតែមួយជើងដែរអញ្ចឹងឡើយហ្នឹងអត់បញ្ហាឡានឲ្យឲ្យមីងនីសាអត់មានបើកខ្លួនឯងកើតទេបញ្ញាអើយមិនមែនបើកបានជើងឈើដោយចាជើងឈើនេះជើងឆ្វេងហេចេះឈីមែនហើយនិយាយម្ដងទៀតឈើជើងឆ្វេងបើកឡានជើងស្ដាំបានអញ្ចឹងមិញនៅតែបើកឡានជូនបញ្ញាទៅឈៀងបានចាអើយបើកឡានជើងតែមួយឈៀងឯមួយឈើជើងឈៀងនេះតែមិញបើកឡានបានជើងគ្នាជើងឈៀងអូខេអូសុំកម្លាំងសុំឈើច្រត់មួយមកកម្លាំងអើយគាត់ដើរទៅនិយាយមួយគាត់ដើរទៅនិយាយមួយគ្នាក៏ពិបាកដែរមកភ្លាមអូណាត់ណាស់លោកអើយអូបញ្ញាសំខាន់យកមីងទៅបញ្ញាមីងខំកាន់ឈើច្រត់ទៅរកក្មួយអើយបញ្ញាបញ្ញាឥឡូវទៅរួចអត់ឥឡូវយើងសម័យមើលថាតើទៅបង្វឹកក្មួយយ៉ាងម៉េចសំខាន់បំផុតគេអត់យកឈើច្រត់ឲ្យជើងទៅបង្វឹកទេគេប្រើតិចនិកទៅបង្វឹកឈើ
ជាប់មិញនេះមិញអាចដាក់នៅកន្លែងនេះបានអាយ៉ាយ៉ាយ៉ាអត់ដល់ឲ្យត្រង់ដល់ឲ្យត្រង់ដល់ឲ្យត្រង់ចាអូឥឡូវបញ្ញាប់បញ្ញាប់ឲ្យបញ្ញាប់ជួយរត់រត់ទៅរត់ទៅបង្ហាត់រត់ទៅបង្ហាត់អត់មកអើឥឡូវខ្ញុំអោបឲ្យកម្លាំងចិត្តអ៊ីបញ្ញានិយាយត្រូវខ្ញុំអោបកម្លាំងចិត្តមិញហើយដល់ពេលតិចទៀតខ្ញុំរើសមិញកញ្ញាមិញកុំខូចចិត្តណាអត់អីមួយអោបចុះអោបប៉ុណ្ណឹងហើយមានសង្ឃឹមហើយណាបញ្ញាណាចាមិញឈឺជើងតែឈឺហ្មងអូដងលែងឈឺហើយបើសាបានក្មួយចាមកអោបមិញមិញលែងឈឺជើងហើយបើសិនជាក្មួយចូលដល់ក្រុមមិញទៀតមិញជាជើងបដ ாய் ហើយបានបហាត់ក្មួយយ៉ាងពេញទំហឹងតែម្ដងចាអូខេបញ្ញាចាពេលបើតែមិញហើយនឹងពូទៅចែកគ្នាច្រើនឥឡូវខ្ញុំអោបមិញមួយទៀតអូចឹងហើយឲ្យកម្លាំងចិត្តមិញហ៎អើយមិនឲ្យមិនឲ្យកម្លាំងចិត្តទេហ៎ឲ្យកម្លាំងចិត្តមិញកម្លាំងចិត្តបានបញ្ញាធ្វើកូនក្រុមហ្មងហ្នឹងនេះអោបអង្គគាត់ឲ្យកម្លាំងចិត្តឬក៏យ៉ាងម៉េចឲ្យកម្លាំងចិត្តអូខេដឹងតអស់ហើយដឹងអស់ហើយឲ្យកម្លាំងចិត្តហើយហ្នឹងម៉ៃឆ្វេងសឡស្ដាំនេះអរគុណបញ្ញាអូខេអញ្ចឹងបញ្ញាកុំផ្លាស់ប្ដូរណាចាគិតពីផ្ទះមកថាជ្រើសរើសយកខូឆ្នាយើងជ្រើសរើសយកអ្នកណាគិតហើយហីគិតហើយទៀតហើយនេះគិតតាមជាតិមុននោះអូយអូអញ្ចឹងកែប្រែមិនបានទេសង្ស័យតដល់ជាតិក្រោយទៀតអូខេតោះឥឡូវបញ្ញាឥឡូវបញ្ញាត្រូវធ្វើការសម្រេចចិត្តបោកតាំងពីជាតិមុនឥឡូវមកជាតិនេះជ្រើសរើសយកខូឆ្មួយរូបណាអរេពូកំពុងគិតមិនមកអមើសុំជើជាប់2ដែរមកពូមួយឆ្នាំមិនដឹងទេជា2ហ្មងក្តារខូចអូយអូខេបញ្ញាស្វាគមន៍មកកាន់ធីមនេះសាអរគុណពូណានេះកម៉ាដើម្បីការពារខ្យល់ការពារទឹកសើមកុំឲ្យក្មួយផ្ដាសាយមានអីទៅបានណាមានអីទៅបានចាមានអីទៅគ្រប់គ្រាន់ណាស់ចាអញ្ចឹងមានទាំង3នាក់គ្រប់ហ្មងអត់អីបញ្ញានេះជួយពួកគាត់ជួយដំណើរញាវចាមុនជួយដំណើរឲ្យគាត់ខូចចិត្តអីពូសនអូខូចចិត្តខ្លាំងណាស់ពូកុំខូចចិត្តអីមានគេយកពូមួយហីអត់អីមានគេយកពូមួយហ្នឹងពូតាំងចិត្តក្រោយក៏បានតែអ៊ីលីសាណងនិយាយទៅបញ្ញាណាអ៊ីលីសាឯណោះចាអញ្ចឹងយើងដូចថាធ្វើបុណ្យណាណោះបានបានឯងឯងឯងបានឈប់ឈប់ឈប់បច្ចុប្បន្នហ្នឹងបានបានចាចាំយកជើងជ្រត់3ហីបានអូខេតើតាបញ្ញាតើអូខេបញ្ញាបាទចង់បានណាត់ជាងហ្នឹងអត់ចាដាក់ប្លង់កាហ្មងដាក់អញ្ចឹងអូនហ្មងតែដូចមិនបាច់ឲ្យដើរបានទេជើងអស់ស្នេហ៍អស់ចិត្តវមិតកំរែកគិតឡើយគ្នាប្រៀបឋានដល់ទេឯងការប្រឹងយកឈ្នះគឺល្អប៉ុន្តែបើគ្មាននិស័យប្រឹងយ៉ាងណាក៏មិនអាចឈ្នះដែរ
បាយបាយកញ្ញាបាយបាយសូណូថែរក្សាខ្លួនខំប្រឹងបន្តទៀតណាកូនណាចាអរគុណចាជួបគ្នាវគ្គបន្តទៀតចាអរគុណអរគុណចាអរលេងទេទោះជាអណិតក៏ដោយចាក៏បានហើយដែរបេះដូងມັນសំខាន់ការអណិតទេចាគឺសំខាន់បានមកហើយបានរួមដំណើរគ្នាចាបានរួមដំណើរគ្នាមិនឈើច្រត់នឹងយកទៅណាវិញចាអត់អីទេពីទៀតនឹងយកទុកលើវើទៅដុកវើទៅក្ដុកអូខេអាយអូយបានក្រពើមួយក្រពើទៀតហើយក្រពើមួយក្រពើទៀតក្រពើទៀតហើយឈៀងនឹងល្អចា The Voice Kids Cambodia រដូវកាលទី2